ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខទៀតហើយគឺខត្រពាំងជាមួយជើងជ្រូកគ្រឿងខត្រពាំងយើងនេះមានដូចជានេះត្រពាំងនេះនាងខ្ញុំបានស្ងោររួចរាល់ហើយយើងស្ងោរពីទឹកអីទៅបងប្អូនព្រោះកុំឲ្យវាហាងហើយជើងជ្រូកនេះនាងខ្ញុំបានកាប់រួចរាល់ហើយដែរយើងបានសម្អាតរួចរាល់ហើយអស់ហើយអញ្ចឹងគ្រឿងផ្សំមានដូចជាម្រេចអំបិលទឹកត្រីស្ករត្នោតប៊ីចេងហើយនិងខ្ទឹមសអញ្ចឹងបន្តិចទៀតនេះយើងនឹងចាប់ផ្ដើមទៅខត្រពាំងជើងជ្រូកទាំងអស់គ្នាហើយនាងខ្ញុំចាប់ផ្ដើមដាក់ឆ្នាំងលើចង្ក្រានរៀងក្តៅហើយយើងដាក់ស្ករត្នោតលើស្ករយើងក៏បានចូលឡើងក្រហមដែរបងប្អូនខ្ញុំដាក់ខ្ទឹមសម្រេចទឹកត្រីប៊ីចេងអំបិលហើយនេះខ្ញុំដាក់ជើងជ្រូកចូលខយើងឡើងក្រហមដែរអញ្ចឹងយើងចាក់ត្រពាំងចូលហើយខត្រពាំងយើងក៏បានហើយយើងខ្ញុំដាក់ថែមទឹកចាក់ទឹកចូល
ចឹងវាមកឲ្យផុយសាច់ទៅបងប្អូនលើខទឹកពេងយើងក៏បានឆ្អិនរួចរាល់ហើយដែរបងប្អូនបើមានស្ទើរគ្រឿងអ្វីបងប្អូនដាក់ថែមទៅតាមចំណង់ចំណូលចិត្តបងប្អូនខត្រពាំងជើងជ្រូកនេះខ្ញុំបានរួចរាល់ហើយបងប្អូនសូមជួយចុច like share subscribe ដើម្បីទទួលវីដេអូថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណ